ស្វាគមន៍មកកាន់ Channel Hazun និយាយពីការអប់រំសុខភាពផ្លូវភេទអាហារពៅដែលដាស់អារម្មណ៍ផ្លូវភេទខ្លាំងសម្រាប់ប្រុសៗដែលធ្វើឲ្យស្រីពេញចិត្តស្ដុកថ្នាំបំពន់សម្រាប់ពៅសុខភាពផ្លូវភេទបុរសកំពុងរីកលូតលាស់ខ្លាំងនៅលើទីផ្សារប៉ុន្តែហេតុអ្វីបានជាអ្នកមិនព្រមសាកល្បងនៅជីវជាតិដែលមាននៅក្នុងចំណីអាហារដែលអាចជំរុញដល់សុខភាពផ្លូវភេទខ្លាំងដូចគ្នាដែរទៅនៅពេលញ៉ាំវាបានទៀងទាត់នឹងខ្វល់ថាអ្នកកំពុងតែស្វែងរកវិធីសាស្ត្រដើម្បីពង្រឹងដល់សុខភាពមេជីវិតឈ្មោះកាន់តែល្អទេតែការព្យាបាលបែបធម្មជាតិទៅលើការមិនឡើងរឹងរបស់លិង្គឬកម្លាំងផ្លូវភេទនោះគឺជារឿងចាំបាច់ដែលត្រូវដោះស្រាយជាមួយចំណីអាហារដំបូងគេសិនតាមការស្រាវជ្រាវគេរកឃើញថាអាហារពីរប្រភេទដែលមានសមត្ថភាពជំរុញដល់សុខភាពផ្លូវភេទកាន់តែរឹងមាំធ្វើឲ្យអាអូនតូចរបស់ប្រប្រុសឡើងខ្លាំងប្រយុទ្ធក្នុងសមរភូមិបានយូររហូតធ្វើឲ្យស្រីពេញចិត្តស្ដុកតែម្ដងទី1គឺផ្លែប៉េះផ្លែឈើមួយនេះមិនត្រឹមតែមានរសជាតិឆ្ងាញ់ទេដោយសារតែវីតាមីន C ដ៏ខ្ពស់របស់វាបានធ្វើឲ្យវាក្លាយជាជម្រើសដ៏ល្អមួយដើម្បីបង្កើនសកម្មភាពរបស់មេជីវិតឈ្មោះការសិក្សាបង្ហាញថាបរិសុទ្ធដែលជក់បារីច្រើនហើយបែរជាញ៉ាំវីតាមីន C ច្រើនដែរនោះឃើញថាគាត់អាចកែប្រែជីវិតរបស់ខ្លួនពីអសមត្ថភាពមានកូនមកមានកូនឡើងវិញបានក្រៅពីនេះវីតាមីន C ជួយបន្ថយអរម៉ូនតានតឹងនៅក្នុងខ្លួនរបស់បរិសុទ្ធផងដែរទី2គឺ Oysterបើសិនជាអ្នកហាត់ប្រាណក្នុងក្លឹបនោះអ្នកទំនងជាបាត់បង់ជាសង្កសីពីក្នុងខ្លួនច្រើនជាពិសេសអ្នកហាត់ប្រាណអត្តពលកម្មតែម្ដងតាមការស្រាវជ្រាវបញ្ជាក់ថាកីឡាករអត្តពលកម្មមិនទទួលបានជាសង្កសីគ្រប់គ្រាន់ទេហើយបើសិនជាអ្នកកង្វះជីវជាតិមួយនេះអ្នកអាចនឹងមានបញ្ហាមួយគឺខ្សោយអរម៉ូនភេទដូច្នេះដើម្បីបង្កើនចំនួនអរម៉ូននេះអ្នកត្រូវតែញ៉ាំអាហារសម្បូរសារធាតុមួយនេះដូចជា Oyster ព្រោះវាសម្បូរជាតិសង្កសីខ្ពស់ជាងអាហារផ្សេងៗទៀតខ្លាំងណាស់